សូមប្រាប់តាមគុំសម្ដេចក្រុងឯកដំលោកជំទាវអស់លោកលោកស្រីទស្សនិកជនជាទីគោរពនិងជាទីមេត្រីកម្មវិធីនីតិវប្បធម៌នៅសប្ដាហ៍នេះសូមលើកយកនូវឈុតល្ខោនអប់រំដែលសម្ដែងដោយបងប្អូននិស្សិតសាលាជាតិកសិកម្មដែលមានចំណងជើងថាទំនួយរុក្ខជាតិឬអតិពលគីមីសូមគ្រប់ជើងតតនិងទស្សនាដូចតទៅក្រុមសិល្បៈនៃសាលាជាតិកសិកម្មព្រៃលាបសូមជូនតម្រងផ្ទាំងទស្សនីយភាពល្ខោនអប់រំខ្នាតខ្លីរឿងទំនួញរុក្ខជាតិឬអតិពលគីមីប្រទេសកម្ពុជាជាប្រទេសមួយដែលពឹងផ្អែកទៅលើវិស័យកសិកម្មជាវិស័យអតិភិបដោយសារតែភាពរីចចម្រើនឥតឈប់ឈរលើវិស័យកសិកម្មបានធ្វើឲ្យលំហូរចូលនៃសារធាតុគីមីពុលមួយចំនួនដែលធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់សុខភាពប្រជាជនកម្ពុជាថ្ងៃកពស់មេឃហើយកម្លាំងក៏វាអស់ដែរអូសល់មកជួទៀតបាញ់ហើយសិនរកសម្រាកបន្តិចសិនតែចាស់ទៅគឺវាខ្សោយអញ្ចឹងម៉ែវាហ្នឹងឲ្យយកកូន2-3ទៅមិនព្រមទេយកតែមួយលេងអីឥឡូវនេះគេទៅរៀននៅឯភ្នំពេញបាត់ទៀតឯចំការនេះក៏វាធំធ្វើតែឯងខ្លួនក៏ទ្រុឌទ្រោមតែចេះតែទ្រាំទៅកុំឲ្យឈ្មោះកុំឲ្យស្លាប់ទៅឈ្មោះវាអាស្រូវតែថ្ងៃដូចជាកពស់មេឃទៅហើយម៉ែវាមិនទាន់ឃើញមកដល់ទៀតឡើងផ្សារយូរនោះយូរតែក៏នៅយ៉ាប់ណាស់យាយនេះដូចជាអស់កម្លាំងណាស់សម្រាប់បន្តិចសិនជួបដល់ហើយសំឡេងដូចជាម៉ែវាតើអូមកអើយអូណាអីប៉ាន់ស្អីម៉ែវាទៅពេញពោះម្លេះរឿងពិសេសស្អីម៉ែវានេះនេះក្នុងជើនេះក្នុងជើនឹងស្អីគេម៉ែវាអូចិត្តតកប៉ុងនឹងកប៉ុងស្អីម៉ែវាកប៉ុងទ្រពជួយជីវភាពយើងនឹងគូធាឆ្នាំពិសេសថាអូវាអើយកប៉ុងទ្រពកប៉ុងមាសមែនម៉ែវាវាមានមាសអីទេនេះនេះតែវាអាចជួយយើងចំណេញលុយបានកត់នឹងកត់ខ្នងតែម្ដងអូវាអូមែនអីម៉ែវាមែនអូវាតែមានឆ្នាំមួយទៀតណាអូវាឆ្នាំអីគេម៉ែវានេះនេះឆ្នាំនេះมันពិបាកបើឲ្យឆ្នាំមុនទៀតទេឆ្នាំមុនណាអូវានៅពិបាកលាយឆ្នាំហើយនៅបាញ់ទាំងព្រឹកងាយហត់ក៏ហត់ហើយចំណាយពេលវេលាយូរទៀតតែអាមួយនេះក្រាន់តែលាយទឹកទេហើយយកក្បិតសក់យើងយកមកត្រាំ
អ្នកអ្នកអវីពេលយប់បើប៉ុណ្ណមេដៃដែលព្រឹកឡើងទៅប៉ុណ្ណែអវីអើយអូបើវាពិតជាពិសេសដូចម៉ែវាឯងនិយាយមែនណាយើងលែងលំបាកទៀតហើយម៉ែវាសក់ម៉ៃឲ្យលើគេលៃយ៉ាងណាឲ្យវាងាយស្រួលរកលុយហើយចំណេញកម្លាំងចង់ផ្កាបាញ់ឲ្យផ្កាចង់ផ្លែបាញ់ឲ្យផ្លែចង់ធំត្រាំឲ្យធំអីម៉ែវាឯងឥឡូវដូចជាឆ្លាតដល់ហើយនឹងបានសំជាប្រពន្ធតសនកុំបកកែបញ្ចោខ្ញុំពេកអារឿងហ្នឹងវាត្រូវតែអញ្ចឹងហើយបងស្អីទៅលើអាជីធម្មជាតិអីអស់ហ្នឹងរកតែកកច្រកឆ្នាំងវាមិនបានផងបានហើយឈប់បោបាច់ហើយទៅលៀងខ្លួនអាងមហូបបាយហូបទឹកអើតោះតោះអញ្ចឹងតោះម៉ែអើយម៉ែអើយម៉ែអីពុកម៉ែបាត់ទៅណាបាត់អស់ហើយនេះបានជិះទុកតោមចោលឲ្យស្ងាត់ស្ងុំយ៉ាពុកម៉ែរៀបបាយមហូបឲ្យតើនេះលក់មើលសិនអូមានប្រហុកដូចជាមានប្រហុកច្រាំផងអីផងនេះតំណងឆ្ងាញ់ណាស់ចឹងខ្ញុំហ្នឹងពុកម៉ែធ្វើមហូបនៅតែឆ្ងាញ់ដដែលខានហូបយូរហើយរសជាតិនៅតែឆ្ងាញ់មិនដួលសោះនឹងមកសំចិត្តពុកម៉ែខ្ញុំមែនចောက်បណ្ដោយហើយចောက်អីបានស្អីនេះអីនេះស្ទុតតែជាសារធាតុគីមីដែលប៉ះពាល់ដល់សុខភាពទាំងអស់ហេតុអីក៏ពួកគាត់នៅតែប្រើសារធាតុទាំងអស់នេះទៅលើដំណាំក្នុងចម្ការគាត់ចម្ការទៀតប្រហែលជាពួកគាត់ណាមិនបានដឹងពីគ្រោះថ្នាក់យ៉ាងសាហាវធ្ងន់ធ្ងររបស់វាទេមើលទៅមិនកើតទេបើខ្ញុំមិនបានបញ្ជូលប្រាប់ពួកគាត់ឲ្យច្បាស់ទេពិតជាមានរឿងធំនៅថ្ងៃណាមួយជាក់ជាមិនខានពុកម៉ែពុកអើប្អូនមកវិញឯហ្នឹងឯងបាក់ម៉ែឬក៏អង្គុយសិនអ្គុយចុះសិនមើលអីហេឯងកើតអីបានជាទឹកមុខស្រីស្លាញ់អញ្ចឹងកូនឯងប្រាប់ម៉ែមើលពុកម៉ែហេតុអីក៏ពុកម៉ែនៅតែបន្តប្រើសារធាតុទាំងអស់នេះទៅលើដំណាំក្នុងចម្ការយើងទៀតពុកម៉ែមានដឹងទេតាសារធាតុទាំងអស់នេះវាពិតជាមានគ្រោះថ្នាក់យ៉ាងធ្ងន់ធ្ងរណាស់ចំពោះសុខភាពទាំងអ្នកបរិភោគទាំងអ្នកដាំដុះនិងអ្នកទទួលទានខ្ញុំគិតហើយវាក៏គ្មានផលប្រយោជន៍សម្រាប់គ្រួសារយើងដែរកូនឯងគិតខុសហើយកូនណែអាឆ្នាំនឹងវាអាចឲ្យយើងទទួលផលបានលើសពី5ដងឯណោះខ្ញុំដឹងថាវាអាចឲ្យយើងទទួលបានផលលើសពី5ដងមែនប៉ុន្តែវាពិតជាមានបើពិតជាមានផលប៉ះពាល់មែនណាម៉ែខ្ញុំអត់បានធោះពុកម៉ែនោះទេខ្ញុំគិតថាបើយើងមិនប្រើសារធាតុទាំងអស់នេះយើងក៏អាចដាំបន្លែយកទៅលក់នៅឯផ្សារបានដែរហើយវាមិនមានផលប៉ះពាល់ទៀតផងកូនឯងស្ដាប់ម៉ែសិនកូនមើលតែពីព្រឹកមិញទៅដឹងហើយកសក់យើងហើយនឹងកសក់គេដាក់ចិត្តគ្នាកុំថាឡើយតែមើលក៏គេមិនចង់មើលផងហើយទៅសក់រាប់រយគីឡូលក់មិនបានលុយស្មើនឹងគេ50-60គីឡូផងមួយថ្ងៃហត់ចង់ដាច់ខ្យល់បានផល
មិនស្មើនឹងកម្លាំងនណាគេចង់គិតយ៉ាងម៉េចហ៎ក៏គិតទៅម៉ែឈប់ខ្វល់ទៀតហើយបើកូនមិនយកស្រោបទេម៉ែគ្មានជំរឿះទៀតដែរកូនចង់គិតយ៉ាងម៉េចហ៎ក៏គិតទៅខ្ញុំដឹងថាវាប្រើទៅហ៎ពិតជាបានសារធាតុពិតជាបានផលប្រយោជន៍ជាងមែនប៉ុន្តែវាពិតជាមានគ្រោះថ្នាក់ដល់សាហាវណាស់ពុកម៉ែពុកម៉ែសាកគិតមើលគ្រាន់តែសារធាតុដែលពុកម៉ែប្រើរាល់ថ្ងៃហ្នឹងវាប៉ះពាល់សឹងស្លាប់ទៅហើយចុះទម្រាំតែសារធាតុអស់ទាំងនេះទៀតតើវានឹងប៉ះពាល់ប៉ុណ្ណាទៅម៉ែសាកម៉ែគាត់តែមើលពុករាល់ថ្ងៃទៅដឹងហើយមិនដឹងជាមានជំងឺស្អីខ្លះទេបើយើងម្នាក់គិតតែសារប្រើសារធាតុគីមីប្រហែលជាសង្គមមួយនេះស្អីក៏គីមីដែរហើយប្រជាជនយើងនឹងទទួលផលអ្វីខ្លះពីពួកវាទៅខំដុតដៃដុតឈឺឲ្យវាបានរៀនសូត្រខ្ពង់ខ្ពស់នឹងគេលេងអីវាមកវិញវាបែរជាប្រដៅម៉ែឲ្យទៅវិញឯងសាក់គិតទៅមើលរាល់ថ្ងៃនេះលួយដែលផ្ញើឲ្យឯងបានទៅរៀនសូត្រចេះដឹងនៅភ្នំពេញនឹងគេបានមកពីណាគឺបានមកពីអាសារធាតុគីមីទាំងអស់ហ្នឹងដែលបាញ់ទៅលើបន្លែផ្លែឈើហើយយកទៅលក់យកលុយឲ្យឯងទៀតបើគ្មានវាទេឯងក៏មិនបានរៀនខ្ពង់ខ្ពស់ដល់ឆ្នាំហ្នឹងដែរកុំបាច់មកចេះដឹងរឿងពុកម៉ែអីឯងរៀនណាដឹងតែពីរៀនទៅការងាររបស់ពុកម៉ែទុកឲ្យពុកម៉ែជាអ្នកចាត់ចែងស្មានតែបន្លែផ្លែឈើត្រីសាច់ជាពិសេសអង្គរអីអស់ហ្នឹងអត់មានជាគីមីចោះមិនឃើញញាក់ងាប់ផងទៅអ្នកស្លាប់ព្រាមព្រាមហ៎វាគ្មានតែពុកប៉ុន្តែវាអាចបង្កជាជំងឺចម្លែកជាច្រើនដែលយើងស្មានមិនដល់ដូចជាមហារីកផ្លើមពោះវាស្វិតទឹកនោមផ្អែមនិងបង្កជាជំងឺរ៉ាំរ៉ៃឈានទៅដល់ការស្លាប់បាត់បង់ជីវិតទៀតផងពុកម៉ែសាក់សម្លឹងមើលទៅក្នុងភូមិមានមនុស្សម្នាក់មិនដឹងជាឈឺស្អីខ្លះទេបន្តិចឈឺនេះបន្តិចឈឺនោះវាទាំងអស់ហ្នឹងមកពីសារធាតុគីមីទាំងអស់ហ្នឹងហើយខ្ញុំក៏ដឹងដែរថាកាលដែលខ្ញុំបានរៀនចេះដឹងមកទល់នឹងសពថ្ងៃនេះក៏ដោយសារតែការខិតខំប្រឹងប្រែងរបស់លោកទាំងពីរក៏ប៉ុន្តែក៏ដោយសារតែខ្លួនខ្ញុំនេះលោកទាំងពីរត្រូវមកបំផ្លាញខ្លួនឯងនិងអ្នកនៅជុំវិញខ្លួនឡើយអើកូនឯងកាត់ទៅតាមដែលកូនឯងជាអ្នករៀនពុកម៉ែជាអ្នករកលុយឲ្យកូនឯងរៀនពុកម៉ែមានផ្លូវផ្សេងរបស់ពុកម៉ែកូនឯងរៀនដឹងទៅរៀនទៅពុកម៉ែធ្វើនេះដើម្បីឲ្យជីវភាពយើងធូរធារអាចមានលទ្ធភាពបញ្ជូនកូនឲ្យទៅរៀនខ្ពង់ខ្ពស់ដូចកូនគេអ្នកដទៃទៀតហើយបើគិតដូចពុកម៉ែអញ្ចឹងក៏ចេះតែបានហើយព្រោះថានៅថ្ងៃនេះពុកម៉ែអាចនឹងចំណេញប៉ុន្តែនៅថ្ងៃស្អែកពុកម៉ែអាចនឹងរងគ្រោះថ្នាក់ដោយសារតែសារធាតុគីមីទាំងអស់នោះផងក៏មិនដឹងស្បថ្ងៃនេះមានអង្គការស្បថ្ងៃនេះមនុស្សម្នាក់តែងរងគ្រោះថ្នាក់ដោយសារតែសារធាតុគីមីបើពុកម៉ែនៅតែបន្តប្រើទៀតខ្ញុំពិតជាមានវិបត្តិសារីខ្លាំងណាស់ចំពោះពុកម៉ែ
ឯងចង់មានន័យថាពុកម៉ែនឹងធ្វើស្ដាយណាស់ស្ដាយណាស់ដែលខំឲ្យដែលខំបញ្ជូនកូនឲ្យទៅរៀនបានខ្ពង់ខ្ពស់នឹងគេលេងអីវាត្រឡប់មកវិញជិះលើខ្នងពុកម៉ែផ្ទះក្បាលពុកម៉ែលេងទៅវិញឯងសាក់សម្លឹងទៅមើលនៅក្នុងភូមិនេះទៅមើលមានមនុស្សប្រមាណអ្នកដែលអាចបញ្ជូនឲ្យកូនទៅរៀនដូចជាពុកម៉ែអញ្ចឹងបើគិតដូចពុកម៉ែអញ្ចឹងក៏ចេះតែបានហើយក៏ប៉ុន្តែក៏ប៉ុន្តែស្អីអើយបានហើយបានហើយឈប់ឈ្លោះគ្នាទៀតទៅបានប្រយោជន៍ស្អីសិតតែគ្រួសារតែមួយហ្នឹងឈ្លោះគ្នានាំតែខ្មាស់អ្នកភូមិទេបងមកកូនតោះទៅរកបាយរៀបបាយហូបពុកឯងឃ្លានហើយទៅឯងទៅបេះបន្លែខ្ញុំទៅផ្លាស់គោមកឯណងសិនអើអញ្ចឹងក៏បានដែរហេតុអីក៏ពួកគាត់មិនព្រមស្ដាប់ពីហេតុផលដែលខ្ញុំបានប្រាប់ពួកគាត់អញ្ចឹងតើពួកគាត់មានដឹងពីការឈឺចាប់របស់ពពួករុក្ខជាតិទេបើសិនជាយើងជារុក្ខជាតិវិញយើងនឹងដឹងថាទំហំនៃការឈឺចាប់ដែលយើងបានធ្វើទៅលើពួកគេវាសាហាវខូខូប៉ុណ្ណាហេតុអីទៅហេតុអីហេតុអីអូយណាតាមតាមណាអីបានធ្វើពួកយើងអូយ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 មិនគិតពីការឈឺចាប់របស់យើងទេមែនទេជួយផងឈឺណាស់ជួយពួកយើងផងថាមកយើងលូតលាស់ខុសធម្មតានេះវាធ្វើឲ្យយើងឈឺចុកចាប់ណាស់វាធ្វើឲ្យយើងឈឺចុកចាប់ណាស់ជួយខ្ញុំផងជួយខ្ញុំផងជួយពួកយើងផងឈឺណាស់អូយមិនហើយដូចលោកខ្ញុំចង់
ួកយើងជឿចាប់ខ្លាំងណាស់ដែរពួកយើងឯងបរិសុទ្ធដោយគុណទៀតហើយសូមពីបរិសុទ្ធឲ្យពួកយើងវិញមកពួកយើងជឿណាស់ពួកយើងស្អាតណាស់យើងឡើងមានប្រជាដូចមុនទៀតហើយសូមជួយផ្លូវមើលបែបនេះដល់ពួកយើងទៀតទៅខ្ញុំចង់បានរូបរាងដើមរបស់ខ្ញុំវិញជឿណាស់ស្អាតណាស់អូយតាមបន្តពុទ្ធពុទ្ធអសញ្ញាទៀតពួកយើងនឹងឆាប់ឆក់យកអាយុជីវិតពួកគេនៅថ្ងៃណាមួយជាមិនខានហើយពួកគេនឹងមានវិបាកសេរីអស់មួយជីវិតនៅទង្វើពួកគេដែលធ្វើមកលើពួកយើងអើយអើយអមែងដូចជាមានហេតុភេទដល់ចម្លែកមួយបានលេចឡើងនៅក្នុងមុខខ្ញុំស្រស់ស្រស់អញ្ចឹងរូបវិជាការពិតមិនកើតទេបើខ្ញុំនៅតែបន្លោយបែបនេះទៀតពួកម៉ែខ្ញុំពិតជាមានរឿងខានមិនដឹងគេធ្វើយ៉ាងម៉េចទេអូនឹកឃើញមានតែតរមិត្តភក្តិទេទៅបានអើបអូនទៅណាណាបាទម៉ែបាយបិទសិនចាំទៅពុកម៉ែជឿភាសាចុះខ្ញុំប្រញាប់ទៅផ្ទះប៉ុណ្ណាបន្តិចពុកម៉ែញ៉ាំបាយសិនកូនអើពុកជឿញ៉ាំចុះពុកទៅទៅញ៉ាំមកវិញណាកូនបាទពុកមកឯងឈប់មកបាយញ៉ាំទៅត្រុកឯងយើយូរម៉ែហូបបាយឯងនេះព្រោះតែរៀបចំឲ្យជួស្រួលអួសិនមិនបានបានហូបអីហ្នឹងឯងមានអីផ្លឹកមិញហ្នឹងមកពីផ្សារគាត់ឆ្លៀតច្រើនបងខ្លះទៅអូស្រ័យគួរយើងល្អល្អឯងអើយយេមិនល្អហ្មងម្ល៉េះពួកយើងដាំហីមកឯងហូបឲ្យប្រញាប់ទៅអាងទៅធ្វើការទៀតឯងហូបលឿនលឿនអញ្ចឹងមកញ៉ៃអើយមកដៃឯងឆាច់ទៅជាមួយតែអញ្ចឹងចាក់ទៅសើអញ្ចឹងមកណាស់ណាស់ទៅដល់ហើយអឺបងបងបងទៅកណ្ដាលហ្នឹងអីបានអើយមកបបាយមួយខ្ញុំអីចាហើយបានហូបអីហ្នឹងបងបងច្រាំហ្នឹងណាមកតើអ្នកបានហូបអីដែរអូថ្ងៃនេះខ្ញុំបានសឡូកូអូវាក៏ចង់ហូបមកបបាយមួយខ្ញុំទៅណាចាអរគុណលោកបងអត់អីទេខ្ញុំប្រញាប់ព្រោះខ្លាចអូវៀនហ្នឹងណាគាត់ធៀនធៀនលោកបងបាទសុខសប្បាយអ្នកអើយបាទអ្នកអើយចាចុះឯងហូបលឿនលឿនអាងប្រញាប់ធ្វើការតទៀតអើទៅអើយចុះយោឯងហូបលឿនណាស់ចង់ពោះដូចជាទូទៅមកចៅទៅទីកចកមកទៀតឯងអើយអូអាយទៅជាចកឈ្មោះចង់ទៅខ្លួនអូវានេះសំអាយអើយតើតែបញ្ចោមិញចោះឥឡូវបញ្ចាញ់ប្រយោជន៍ជាអីមិនដឹងថាឯងកំពុងតែបែកអត់យ៉ាក់ណាស់អូវាលេបលែងចូលទៀតតែប៉ុណ្ណេះហើយអូយអូយអាយអើយចក
អោអោមកទីអញអូនទៅជាចង់ខសលម៉ែវាអីចោលអីចោលតកអន្សមមិនសោះម៉េចចង់មកទឹកនឹងចោលប្រមាណដងចុកណាស់ម៉ែវាអើយអូនម៉ែវាដូចជាចុកឆ្អល់ឆ្អល់ក្នុងពោះឯងអូយមិនជាស្រួលដែរបីម៉ែវាដូចជាចុកចុកឆ្អល់ឆ្អល់អូយម៉ែវាម៉ែវាជួយផងអូយកើតតែអូវាឯងនឹងហ្នឹងហ្នឹងឯងខ្ញុំចូលដល់ហ្នឹងអូម៉ែវាទៅចោលគ្នាអញ្ចឹងអូយម៉ែវាជួយផងចុកណាស់ម៉ែវាអូយអូយម៉ែវាជួយផងអីអូវាអូយឯងយ៉ាមិនហ្នឹងអូយម៉ែវាចុកខ្លាំងណាស់អីអូយម៉ែវាជួយផងអីកើតអូយអ្នកអើយអ្នកម៉ែវាអ្នកជួយបដិញខ្ញុំផងអ្នកអូយម៉ែវាអូយមីនាងអើយមីនាងមីនាងជួយមីងផងមីនាងអូយម៉ែវាជួយផងអូយមានរកឯងណាអូយចុកខ្លួនណាឯងមានរកឯងអូយជួយផងមានរកឯងណាបងអូយចុកខ្លួនណាម៉ែបងមកមីងអូយបុកម៉ែមានរកឯងកើតឡើងបុកម៉ែមានរកឯងហ្នឹងបុកម៉ែអូយមិនដឹងទេយ៉ាងម៉េចទៅកូនមិនហ្នឹងក្រត់តែប្រសាបាយរួចទៅក្រត់តែចុកចឹងទៅកូនអូយមិនកើតទេគាត់ណាប្រហែលជាពុលអីហើយឆាប់ទៅតាមប៉ែណាអូមានទឹកខ្មុំទេយើងគួរតែសង្គ្រោះគាត់ជាបណ្ដោះអាសន្នសិនទៅបាទគូមានអូយម៉ែវាជួយផងចុកខ្លាំងណាមិនចេះល្បងអូយអូយអូយជួយផងអូយអូយអាយមិនខើញពុកម៉ែពុកម៉ែពិសាបាយហើយពុកម៉ែមានអាមានបានពិសាអីទៀតអស់ពុកម៉ែអូយម៉ែមានបានពិសាអីណាបានតែហូបបាយជាមួយគុកហូបយើងណាអឺចោះឯងទៅបេះបន្លែនៅណាមានបេះណាអាបន្លែក្រោយផ្ទះយើងក្រោយផ្ទះយើងហ្នឹងអឺហ្នឹងហើយឯងអើយខ្ញុំទៅនឹងបាញ់ឆ្នាំហើយវាព្រឹកមិញទេអូយចោះឯងមិនកំរាប់ខ្ញុំអូយជិះពីភូមិអូយជួយផងម៉ៃគាត់ណាកើតបែបនឹងមិនស្ទូធំហើយអ្នកគ្រូប៉ែតក្រាន់តហូបបាយហើយមិនប៉ាប្រមាណផងក៏ស្រាប់តែចប់បែបនេះផងទៅអ្នកគ្រូប៉ែតអូគាត់ប្រហែលជាកូនឋានទៀតណាអាចដែរគឺថាគាត់ដាក់បងទឹកច្រើនណាអើគាត់ផ្សារឋានមកដាក់ស្រោមទៅបានធូរហើយអូយអូយចុកពោះណាម៉ែវាអូយអូយក្រមទៅអូវាតែឆ្នាំកូនឯងប្រាប់ខ្ញុំគូភាសាឆ្នាំនឹងម្ដងហើយគូមកក្រោយគូភាសាម្ដងទៀតឯងលោកគូត្រូវសាទៅបានច្រើនពីឆ្នាំនេះមិញមិញក៏អញ្ចឹងដែរភាសាឆ្នាំនឹងម្ដងហើយគូមកក្រោយនឹងមានភាសាម្ដងទៀតហើយគូនឹងភាសាឆ្នាំនឹងត្រូវរៀនសម្អាតដែរបានស្អាតជាការដោយសារខ្វះអនាម័យបានយើងមានបញ្ហាបែបហ្នឹងអូឃើញទេពុកអ្នកគ្រូប៉ែតគាត់មានប្រសាសន៍ត្រូវណាស់អូពុកក៏ចឹងដែរបាញ់ថ្នាំហើយភ្លាមបេះយកមកហូបភ្លាមវាផលប៉ះពាល់ចំពោះសុខភាពចឹងណាពុកម៉ែចប់ពោះណាស់អូយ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 មិនហើយលោកពូអ្នកមីងការប្រើប្រាស់ថ្នាំពុលសារធាតុគីមីវាធ្វើឲ្យប៉ះពាល់ទៅដល់សុខភាព
និងបរិស្ថានលោកពូអ្នកមីងនិងប្រជាកសិករទាំងអស់គួរតែងាកមកប្រើប្រាស់និងទទួលទានបន្លែផ្លែឈើដែលមានសារធាតុចិញ្ចឹមពេញលេញបានមកពីធម្មជាតិព្រោះវាធ្វើឲ្យលោកពូអ្នកមីងមានសុខភាពល្អហើយថែមទាំងជួយលើកកម្ពស់ជីវភាពគ្រួសារយើងថែមទៀតផងដល់លោកពូអ្នកមីងពិតមិនមែនឲ្យគប់ម៉ែសពថ្ងៃនេះបច្ចេកទេសកសិកម្មតាមបែបធម្មជាតិមានច្រើនណាស់ពុកម៉ែអាចផលិតជាជីកំប៉ុស្តជីសរីរាង្គយកមកប្រើប្រាស់បានហើយម្យ៉ាងវិញទៀតណាពុកម៉ែអាចផ្សំថ្នាំពីរុក្ខជាតិយកមកធ្វើការបាញ់កម្ចាត់សត្វល្អិតបានទៀតផងមែនហើយម៉ែពិតមែនហើយពុកម៉ែអូយសប្តាហ៍ថ្ងៃនេះរីករដ្ឋាភិបាលលោកកំពុងតែខ្វាយខ្វល់នឹងចាត់វិធានការក្នុងការទប់ស្កាត់សារធាតុគីមីមកលើបន្លែផ្លែឈើដែលធ្វើឲ្យប៉ះពាល់ដល់សុខភាពយើងណាពុកម៉ែខ្ញុំអរគុណអ្នកទាំងអស់គ្នាហើយដែលបានមកជួយខ្ញុំហើយនឹងប្តីរបស់ខ្ញុំហើយមកពីខ្ញុំនេះវាល្ងងពេកហើយចង់មានចង់បានហួសហេតុតែគិតតែប្រយោជន៍ផ្ទាល់ខ្លួនមិនគិតពីអ្នកនៅជុំវិញខ្លួនរបស់ខ្ញុំទើបខ្ញុំជួបបែបនេះចាប់ថ្ងៃនេះទៅពុកម៉ែនឹងធ្វើតាមអ្វីដែលកូនបានប្រាប់ត្រូវហើយពុកម៉ែសម្តេចទ្រង់អាយដាមលោកជំទាវអស់លោកលោកស្រីទស្សនិកជនជាទីគោរពនិងជាទីមេត្រីដែលសាពេលវេលានៃកម្មវិធីនីតិវប្បធម៌ឈានចូលមកដល់ទីបញ្ចប់សូមសម្តេចទ្រង់អាយដាមលោកជំទាវអស់លោកលោកស្រីទស្សនិកជនទាំងអស់រងចាំទស្សនានៃកម្មវិធីនីតិវប្បធម៌នៅថ្ងៃប្រហោះសប្តាហ៍ក្រោយនឹងវេលាម៉ោងប្រដៅនៅក្នុងនេះខ្ញុំបាទនឹងក្រុមការងារសូមអរគុណសូមគោរពលា